ហើយមកដល់កន្លែងភ្ជួរនរលហើយគឺកន្លែងឈានណកិច្ចរបស់បងវ៉នគាត់បានលាចាក់លោកនេះហើយហើយខ្ញុំមកក្រោយគេគេចូលអស់ហើយកន្លែងនៅបនបូនថ្លៃនេះ100ថ្ងៃនៅឆ្លៀតពេលទៅបូជាសពគាត់តិចអញ្ចឹងអ្នកទាំងអស់គ្នាទៅជាមួយខ្ញុំនឹងជួយរំលែកទុកក្រុមគ្រួសារគាត់ផងជាកុមារភាពជាកុមារាសភាពរៀបសារក៏ជាអ្នកស្រឡាញ់គ្រប់ប្រពលមានឧបដាយចាត់ទុំប្រតិចាររហូតដល់គាត់មានវិវត្តនីការធំធាត់ដល់ក្តីឡើងក៏តែឧបដាយរៀបចំឲ្យមានសុខុសកលរៀបចំទុកដាក់បានចូលស្ដីដណ្ដឹងក៏សម្រាប់មិត្តចូលស្ដីដណ្ដឹងអ្នកស្រីអ្នកស្រីលំហេហ្នឹងក៏អញ្ចឹងអ្នកស្រីលំហេហ្នឹងគឺបានរៀបអភិបាលជាមួយគ្នានៅក្នុងឆ្នាំ1972បានរៀបចំនឹងកូនការជាមួយអ្នកស្រីលំហេហើយជីវិតដៃប្រពន្ធទាំងពីរអ្នកនេះបានចាប់ដៃគ្នារកទទួលទានចិញ្ចឹមជីវិតតាមសមាជីវោហើយបានចងស្ពានមានមេត្រីបានបង្កើតកូនប្រុសស្រីមានចំនួន4អ្នកទី1ហៅថាសមៅពោះនៃកូនពោះទី1ទី2សសុភាពស្រីទី2ទី3សសំណាងប្រុសតែពោះដែរហើយទី4សនារីស្រីកូនពៅរបស់គាត់ក៏ឲ្យគាត់តែងតែងប្រកបទទួលទានប្រកបដោយសុចរិតចិញ្ចឹមកូនប្រុសស្រីរហូតបានមករស់នៅជំរំខៅវិដានក៏ជំរំខៅវិដានក្នុងឆ្នាំ1979ឆ្នាំ1980ក៏រហូតបានមករស់នៅសហរដ្ឋអាមេរិកជាងក្នុងឆ្នាំ1984ក៏ហើយលោកសវនគាត់ជាមនុស្សល្អចេះយោគយល់ស្រឡាញ់បងប្អូនចេះរាប់អានញាតិចិត្តជុំវិញសពគ្រប់ទាំងអស់ហើយគាត់ជាអ្នកប្រកបដោយមេត្តាធម៌មានការអនុគ្រោះចំពោះបងប្អូនក្រុមគ្រួសារនៅក្នុងបន្ទុកគ្រួសាររបស់គាត់នឹងបានដោយមេត្តាធម៌យ៉ាងច្រើនក៏លោកសវនដែលគាត់ជាស្វាមីរបស់អ្នកស្រីលំហេហ្នឹងក៏ឲ្យគាត់ជាអ្នកមិនសូវចេះនិយាយស្ដីឲ្យច្រើនទេក៏គាត់ចូលចិត្តនិយាយពាក្យបិទពាក្យល្អពាក្យមានសុជីវធម៌យល់យល់ទៅនិស័យទឹកចិត្តរបស់គាត់គឺជាអ្នកចូលចិត្តនិយាយពាក្យល្អពាក្យសុជីវធម៌ពាក្យសំរម្យទៅរកចាក់ទុំប្រតិចារផ្សេងផ្សេងក៏ហើយគាត់បានមានការឈឺមានការរោគាមកបៀតបៀន
នៅក្នុងសរីរៈរាងកាយរបស់គាត់នឹងគឺថាមួយរយៈខ្លីទេបើក្នុងខែ8យើងនេះទេហើយបានចូលសម្រាប់ចូលសម្រាប់នៅមន្ទីរពេទ្យនោះគឺអរិយកាលពីអតីតចាស់ក៏តាពីអតីតគាត់ក៏បានចែកឋានក៏ចែកឋាននៅថ្ងៃយប់ប្រហោះថ្ងៃប្រហោះបើថ្ងៃប្រហោះនឹងម៉ោង 1:13 នាទីយប់បើម៉ោង 1:13 នាទីយប់នេះស្មើនឹងយើងព្រឹកថ្ងៃសុក្រក៏ត្រូវនៅថ្ងៃទី20ខែសីហាឆ្នាំ2021ក្នុងជំនុំអាយុ77ឆ្នាំក៏ស្លាប់នឹងបើយើងនិយាយឲ្យពាក្យសច្ចៈយុត្តិធម៌ក៏រោគសង្គមនឹងផងរោគបច្ចុប្បន្នរោគសង្គមបច្ចុប្បន្នយើងនឹងផងហើយនឹងរោគជាជាទីមកបៀតបៀននៅក្នុងសរីរៈរាងកាយរបស់គាត់ជាប្រចាំជាយូរឆ្នាំមកហើយដែរការឈឺចុកចាប់ដេកដើរចូលអង្គុយនឹងឈឺដេកឈឺដើរហ្នឹងក៏អញ្ចឹងសរុបចក្តីមកថាជីវប្រវត្តិហ្នឹងមិនបានព្រឹសដាទេហើយអាត្មាក៏បានទំនាក់ទំនងជាមួយភរិយាគាត់ហ្នឹងបានមុននឹងរៀបចេញមកហ្នឹងពីម្សិលមិញមិនតិចដែររឿងជីវប្រវត្តិគាត់ក៏មិនបានចាំព្រឹសដាដែរចឹងសង្ខេបសរុបនៃចក្តីប៉ុណ្ណឹងសូមបុណ្យកុសលនេះជូនដល់សពនដែលតាយាកូនប្រុសស្រីយោគយិតទាំងអស់បានពេញធ្វើក្នុងឱកាសនេះក៏សូមទទួលត្រេកអរអនុមោទនាបានរកពុកកំណើតកើតជាថ្មីមនុស្សទេវតាបានសោយសុខចម្រើនជាប្រយោជន៍ភាពតរៀងទៅក៏ជូនសូមអនុមោទនាក៏យើងចាំថ្មីទាំងចាស់ក៏យើងរួមរងសាមគ្គីគ្នាទៅយើងបាន214 215គ្រួសារដែរយើងបានបាទពលជូនអ្នកដែលមានមរណៈទុកមកក្របបាត់ទៅគ្រួសារណាយើងតែងតែជូននៅ4000ក៏ឲ្យចឹងសង្ឃឹមតែញាតិញោមជួយចូលរួមទាំងអស់គ្នាក៏ឲ្យស្មាសូមថ្លែងអំណរអរគុណចំពោះក្រុមគ្រួសារសពដែលញាតិញោមបានជួយមកក្នុងឱកាសនេះហើយថ្ងៃនេះក៏សូមឲ្យតំណាងសពក៏អ្នកស្រីនឹងហេបងទទួលសាយក៏ដើម្បីចាត់ចាត់ចែងបំពេញកិច្ចបំពេញកសលតទៅទៀតនៅថ្ងៃស្អែកនោះយើងមានពិធីសូមមូលនិមន្តព្រះសង្ឃក្រុមបណ្ឌិតបាដាបានស្គាល់ឲ្យដូចធម្មតាដែរក៏ឲ្យស្័យថ្ងៃនេះបានពួនពាន់ដូចតែសពមុនទាំងដែរក៏ហើយក្រុមគ្រួសារសពអាចប្រែអរគុណផ្ទាល់ក៏បានក៏អរគុណចំពោះញាតិមិត្តចិត្តខាងដែលបានជួយចូលរួមដើម្បីទុកគឺថាអរគុណបានក៏អញ្ចឹងសូមឲ្យញាតិញោមទទួលត្រៃអរអនុមោទនាទាំងអស់គ្នាយូរណាស់ក៏មិនហើយចឹងមកដល់ពេលនេះយើងបានឈានដល់ថាទីឈានដល់ចិត្តដល់ទីបច្ចាហើយចឹងខ្ញុំបានសូមគោរពជួយទៅបច្ចាទាំងពីរបាទសម្រាប់ខ្ញុំហើយនៅលោកបច្ចានាងហើយសូមគោរពជួយទៅពីរដើម្បីផងដែរធ្វើកិច្ចថាសូមទៅក្រុមគ្រួសារសពដើម្បីធ្វើកម្មតូចចឹងតែសូមគោរពជួយទៅចាំបានផងរបស់ខ្ញុំបាទបាទជាយាសាមយាសាបាទជាយាបាទយាតាបាទជាយាThank you.
្ទាប់នេះមេត្តាករុណាសពកូនចៅចេញមកមុខអស់បងកូនចៅចេញមកមុខទេបងកូនចៅចេញមកមុខខាងយ៉ាងណាតៃណាណាប្រាជ្ញាមកមីងរូបានវត្តាតាប់ទូជាណៃតៃតាបៃស៊ីជាធម្មតាមានតែព្រះធម៌ជាមានចំឡងน้อมกัดโลกหลองเข้าดอลตรายนี้หรือเปลี่ยนจะพี่น้องบนเพียรุสเปทองเพียรุสเปสังเพียรุสเปไซลารุสเปจาเพียรุสเปเอเวียรุสเปឧបាសមានុចតេមរណានុចតេកាយកតានុចតេLoud.